ខ្ញុំបាទសូមគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនទុកជាលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មានក្នុងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គមYouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយដែលមានចំណងជើងថាលោកជំទាវអវណ្ឌិននិងលោកស្រីលីអៃឡែនបង្ហាញក្តីកង្វល់ដូចគ្នាថាកម្ពុជាអាចឈានទៅការឆ្លងត្រង់ទ្រីធំ បាទបានលើបណ្ដាញសង្គមTwitter បាទកាលពីយប់ថ្ងៃទី10ខែកក្កដាឆ្នាំ2021លោកជំទាវវិជ្ជបណ្ឌិតអវណ្ឌិនរដ្ឋលេខាធិការក្រសួងសុខាភិបាលនៃប្រជានិចកម្ពុជាក៏ដូចជាលោកស្រីវិជ្ជបណ្ឌិតលីអៃឡែនតំណាងអង្គការសុខភាពពិភពលោក WHO ប្រចាំកម្ពុជាបានលើកឡើងពីកង្វល់និងសម្ដែងនៅក្តីបារម្ភយ៉ាងខ្លាំងចំពោះស្ថានភាពជំងឺ COVID-19នៅប្រទេសកម្ពុជានាពេលនេះថាអាចនឹងឈានហួសបន្ទាត់ក្រហមបាទក្នុងករណីបើហ៊ានតែឈានហួសបន្ទាត់ក្រហមមែននោះមានន័យថាកម្ពុជានឹងប្រឈមនឹងបញ្ហាធ្ងន់ធ្ងរជាងពេលនេះបាទហើយការរាតត្បាតជាលក្ខណៈទ្រង់ទ្រាយធំនៅក្នុងសហគមន៍លើកឡើងដោយមិនដឹងប្រភពចម្លងច្បាស់លាស់ឡើយ បាទការណីមរណភាពនិងការឡើងច្រើនជាងនេះទៅទៀតបាទបើនិយាយពីការលំបាកវិញនឹងមានច្រើនជាងនេះរាប់មិនអស់បាទហើយការលំបាកនឹងបន្តរយៈពេលយូរតទៅទៀតបាទលោកជំទាវវិជ្ជបណ្ឌិតអវណ្ឌិនបានសម្ដែងនៅក្តីបារម្ភយ៉ាងដូចនេះថាពួកយើងកំពុងតែព្រួយបារម្ភមែនទែនដែលកម្ពុជាអាចនឹងឈានហួសបន្ទាត់ក្រហមក្នុងករណីដែល បកគលមួយចំនួនបាននៅតែមិនយកចិត្តទុកដាក់អនុវត្តវិធានការការពារឲ្យបានម៉ត់ចត់ទេនោះពួកយើងត្រូវធ្វើសកម្មភាពទាំងអស់គ្នាជាបន្ទាន់នឹងដោយការទទួលខុសត្រូវខ្ពស់ដើម្បីផ្លាស់ប្តូរស្ថានភាពពេលនេះព្រោះថាពេលនេះស្ថានភាពនៃការរីករាលដាលវីរុសទ្រង់ទ្រាយធំនៅក្នុងសហគមន៍កំពុងតែចំប្រឈមមុខបាទយើងទាំងអស់គ្នានៅចំពោះមុខយើងទាំងអស់គ្នាហើយបាទក្នុង ករណីដែលបាទលោកស្រីវិជ្ជបណ្ឌិតលីអៃឡែនបានលើកឡើងពីកង្វល់បាទដែលមានអត្ថន័យដូចគ្នាដែលថាស្ថានភាពនៃការឆ្លងរាលដាលនៃវីរុស COVID-19ហាក់ពុំមានភាពធូរស្រាលនៅឡើយទេបាទដោយករណីឆ្លងថ្មីនិងមរណភាពថ្មី នៅសប្តាហ៍នេះបាននៅតែបន្តកើនឡើងបើទោះជាកម្ពុជាបាននឹងកំពុងប្រយុទ្ធដោយគ្មានការនឿយហត់នឹងវីរុស COVID-19 ក៏ដូចជាពពួកបំលែងថ្មីបាទនេះបញ្ជាក់ឲ្យឃើញថាវិធានការការពារដែលមានស្រាប់ហាក់ពុំសូវមានប្រសិទ្ធភាពដូច្នេះហើយត្រូវតែដាក់ចេញបាននៅវិធានការការពារថ្មីៗបន្ថែមទៀត លោកស្រីវិជ្ជបណ្ឌិតសង្កត់ធ្ងន់ថាកម្ពុជាកំពុងឈានទៅរកការឆ្លងរីករាលដាលទ្រង់ទ្រាយធំនៅក្នុងសហគមន៍ដែលធ្វើឲ្យមូលដ្ឋានសុខាភិបាលសាធារណៈមិនអាចទ្រទ្រង់បានដែលកត្តានេះនឹងធ្វើឲ្យអត្រាមរណភាពកាន់តែកើនឡើងហើយដូច្នេះហើយការអនុវត្តវិធានការសុខាភិបាលត្រូវតែចូលរួមអនុវត្តបន្ទាន់ដោយទទួលខុសត្រូវនិងម៉ត់ចត់ជាទីបំផុតបាទ បានអញ្ចឹងយើងមានតែការពារទាំងអស់គ្នាទេបាទការពារទាំងអស់គ្នាទៅបាទយើងការពារបាននៅវីរុសបាទដល់កាចសាហាវនេះបាទបើយើងម្នាក់ម្នាក់មិនសូវប្រុងប្រយ័ត្នបាទវានឹងធ្ងន់ធ្ងរបាទចំពោះបញ្ហានេះបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមជួយចុច Like Share Subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃបាទសូមអរគុណសូមគោរពលា